สุดสัปดาห์นี้ยงสวีทจีโคโฟนเดอร์บอกอ้วนแอปและจีการมีที่ตุลซับโปรโมทพร้อมโปรมิ้นเตะตัวหนึ่งการอะไรกับสารใส่ใจของเล็กตัวปีศาจคอมมิ้นแต่จนจัดอะไรหรือก็ยังหาทักทริปเลเวอร์คอมมูนิตี้อ้วนแอปเทรบานของการไลฟ์น้องพูดบอกน้องดับไปเลือกสตูดิโอไซต์เตชอนในขนมประเทศกัมพูชีได้บรรจุโรงเรียนใบใหญ่ដើម្បីចែករំលែកបទពិសោធន៍ល្អល្អទៅកាន់សហគមន៍អ្នកដែលចូលចិត្តដើរលេងដូចគ្នាទី2ផ្សាយអួតមានមុខងារជួយម្ចាស់អាជីវកម្មដែលចង់ផ្សព្វផ្សាយផលិតផលសេវាកម្មនិងទីតាំងរបស់ពួកគាត់ទៅកាន់អតិថិជនគោលដៅដែលជាអ្នកចូលចិត្តការដើរលេងកម្សាន្តឬក៏យើងហៅថា trip lover ទី3អួតតគ្នាគឺជាបណ្ដុំព័ត៌មានសម្រាប់អ្នកដែលស្រឡាញ់ការដើរលេងហើយពួកគាត់នឹងទទួលបានព័ត៌មានដែលផ្ដល់ភាពងាយស្រួលសប្បាយនឹងចាយលុយតិចក្នុងដំណើរកម្សាន្តនីមួយតាមរយៈមុខងារទាំង3របស់ Wood App អ្នកប្រើប្រាស់នឹងទទួលបានអបិសោតថ្មីថ្មីដូចជាបានជួបសហគមន៍អ្នកដែលចូលចិត្តដើរលេងដែលពួកគាត់បានចែករំលែករូបភាពហើយនឹងវិធីសាស្ត្រក្នុងការដើរលេងដោយសប្បាយសប្បាយម្ចាស់អាជីវកម្មអាចជួបអតិថិជនគោលដៅរបស់ពួកគាត់អត្ថបទតកតនបទពិសោធន៍ល្អៗក្នុងការដើរលេងសប្បាយនឹងចាយលុយតិចដើម្បីលើកស្ទួយវិស័យទេសចរណ៍នៅក្នុងប្រទេសកម្ពុជាយើងដោយលោក Wood App នៅលើ Play Store ឥឡូវនេះ